សួស្តីថ្ងៃនេះយើងមកធ្វើម៉ាស់អំពិលទុំដើម្បីបិទមុខឲ្យសតក្នុងរយៈពេល5ថ្ងៃឬ7ថ្ងៃឥឡូវនេះខ្ញុំមានអំពិលទុំចំនួន1កូនដុំប៉ុណ្ណេះហើយបន្តមកទៀតខ្ញុំមានទឹកដោះគោឆៅយើងអាចយកទឹកដោះគោឆៅកំប៉ុងក៏បានដែរឥឡូវខ្ញុំយកជាប្រអប់នេះដើម្បីយកមកធ្វើម៉ាស់បិទមុខឥឡូវនេះយើងចាប់ផ្ដើមធ្វើមុនដំបូងយើងយកអំពិលទុំនេះមកមកដាក់ជាមួយទឹកដោះគោឆៅយើងមើលចំនួនអំពិលទុំហើយនឹងទឹកដោះគោនេះយើងដាក់តម្រូវនឹងមុខផ្ទៃមុខរបស់យើងប៉ុណ្ណាយើងកុំឲ្យនីទៅវិសាលយើងដាក់មួយស្រព្រាកាហ្វេកន្លះស្រព្រានេះវាមិនតូចណាស់ណាទេក៏វាមិនធំដែរនៅដាក់មួយស្រព្រាកាហ្វេកន្លះហើយយើងច្បល់ឲ្យវាចេញជាតិអំពិលនេះជាមួយទឹកដោះគោឆៅនេះឲ្យវាទៅជាល្បាយមួយដើម្បីយកមកធ្វើម៉ាស់លាបមុខអំពិលទុំវាអាចឲ្យផ្ទៃមុខយើងឆាប់សបានលឿនហើយនឹងទឹកដោះគោឆៅជាទីមានមុខងារសម្រាប់ឲ្យជួយបន្តឹងស្បែកមុខកុំឲ្យស្បែកមុខយើងជ្រីវជ្រួញនេះពេលណាយើងលាយទៅជាតិអំពិលជាមួយទឹកដោះគោឆៅនេះវារៀងចូលជាតិហើយវាប៉ិប៉ិបែបនេះយើងចង់ច្បាច់យកក្របអំពិលនេះចេញក៏បានដែរប៉ុន្តែយើងលើយើងមិនយកចេញទៅយើងគ្រាន់តែលាយជាមួយគ្នាហើយយើងយកមកម៉ាស់លើមុខយើងថាថាលើខ្ញុំចាប់ដើមធ្វើឲ្យបងប្អូនបានមើលលើខ្ញុំមកឧទាហរណ៍លើដៃរបស់ខ្ញុំនេះនេះឧទាហរណ៍ថាជាផ្ទៃមុខរបស់ខ្ញុំហើយខ្ញុំមកយកមកលាបលាបលើផ្ពាល់យើងជារង្វង់មូលមកដូចខ្ញុំធ្វើនៅលើខ្នងដៃរបស់ខ្ញុំនេះអំពិលទុំក៏យើងងាយស្រួលរកហើយនឹងទឹកដោះគោឆៅក៏មិនពិបាករកដែរយើងមានរបស់នៅក្នុងផ្ទះហើយយើងធ្វើលាបទៅមុខយើងសតឹងណែនបានល្អតែរយៈពេល5ថ្ងៃឬក៏មួយអាទិត្យទេមុខយើងនឹងសភ្លឺរលោងនេះយើងលាបរួចរាល់ហើយយើងទុកឲ្យវាស្ងួតរយៈពេល15ទៅ20នាទីដើម្បីឲ្យវាចូលនៅក្នុងផ្ទៃមុខរបស់យើងហើយយើងលាងទឹកកៅអ៊ុនអ៊ុនបន្តិចក៏បានហើយនឹងទឹកធម្មតាក៏បានដែរអូខេរួចរាល់ហើយបងប្អូនវិធីធ្វើម៉ាស់ទឹកដោះគោឆៅជាមួយអំពិលទុំជាម៉ាស់ធម្មជាតិអូខេអរគុណច្រើនជំរាបលាសង្ឃឹមថាបងប្អូននឹងទស្សនានឹងវីដេអូក្រោយៗទៀតអរគុណ